ចប់ណាស់ដោយគ្រូពីហើយមកដូចជីចប់នឹងដោយណាគ្រូពីបីទៀតណាអត់ពីមកចប់ដោយឲ្យទៅទៅជួងមកដល់លេងមិញលីឈ្មោះដេញនឹងមិញលោកមកឃើញសោះតែតែយកមកណាមកដល់ចប់ដោយ